បាទសួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ process DIY អញ្ចឹងវីដេអូនេះគឺសំខាន់មែនតើសម្រាប់អ្នកដែលចង់ធ្វើអក្សរ 3D អញ្ចឹងបងប្អូនអាចឃើញអានេះគឺខ្ញុំគ្រាន់តែយកចេញពីកម្មវិធី Corel ចូលមកគឺយើងអត់មានទៅគូស 3D ទេគឺយកចេញពី Corel ចូលមកគឺទៅអញ្ចឹងតែម្ដងឥឡូវយើងមកចេះពីរបៀបធ្វើអញ្ចឹងទាំងអស់គ្នាទី1បងប្អូនគឺចូលទៅកាន់កម្មវិធី Corel ធម្មតារបស់យើងមកអញ្ចឹងខ្ញុំប្រើ X7 បងប្អូនប្រើកម្មវិធី version ណាក៏បានដែរជាមួយនឹង Corel Draw អញ្ចឹងយើងចូលមកទី1យើងបង្កើតធម្មតាដែលយើងបង្កើតទូទៅហ្នឹងគឺយើងបង្កើត page ថ្មីមួយហើយយើងធ្វើការសរសេរអក្សរអញ្ចឹងខ្ញុំមានអក្សរប៉ុណ្ណេះអញ្ចឹងខ្ញុំធ្វើការសរសេរអក្សរដាក់ថា Pro អញ្ចឹងទៅ PRO បន្តមកទៀតខ្ញុំដាក់ទំហំអក្សររបស់យើងឡុកសោមួយដាក់កម្ពស់មកតាក់អញ្ចឹងអូខេយើងអាចដូរ font ដែលយើងស្រឡាញ់ចឹង font ខ្ញុំមើលតិចសិនទៅ font này រៀងស្អាតចឹងទៅឥឡូវយក font នេះចឹង font នេះយើងគ្រាន់តែធ្វើការ save ចុច file ហើយយើង save as បន្តមកទៀតខ្ញុំដាក់ទៅលើ desktop យើងដាក់ឈ្មោះមួយមកខ្ញុំដាក់ថា W1 W1 ហើយយើងរើសជាប្រភេទ file គេហៅ save as style នេះយកជាប្រភេទ SVG អញ្ចឹងកន្លែងនេះគឺសំខាន់មែនតើ SVG អញ្ចឹងប៉ុណ្ណឹងយើង save ហើយកន្លែងនេះបងប្អូនអាចផលិតមើលបន្តិចទៅតើតើនឹង SVG 1.1 mm និង drawing 1/1 unit នេះមកហើយអានេះគឺជាកម្រិតកោងរបស់វា default សិនទៅបើសិនជាអត់ស្អាតចាំយើងតម្លើងតម្លៃរបស់វាអូខេតមកទៀតខ្ញុំបើកកម្មវិធីជាមួយនឹង Bamboo Lab ចឹងខ្ញុំលុបអាចាស់នេះចោលសិនយើងទាញ file នឹងចូលតែម្ដងនេះ W1 ទាញចូលមកបកនេះគឺជា file 3D ដែល direct auto ចេញពីក្នុង Corel Draw អញ្ចឹងបងប្អូនយល់យ៉ាងណាដែរសម្រាប់បងប្អូនដែលត្រូវការធ្វើជាអក្សរហ្នឹងគឺថាប្រើនេះគឺថាញាក់ហើយអញ្ចឹងខ្ញុំដាក់វាទៅ center ទៅហើយបើសិនជាយើងគិតថាយើងចង់ print អញ្ចឹងតែម្ដងយើងអាចរើស Bamboo Lab A2L គឺសាយវាបានធំនេះវាពេញខ្នាតដល់3 ទឹកជាង3 ទឹក 20 គុណ 3 ទឹក 25 ចឹងទៅ3 ទឹក 30 អញ្ចឹងប៉ុណ្ណេះយើងអាចមើលកម្ពស់ថាតើកម្ពស់វានេះវាឡើងប្រមាណបើយើងចង់កែទៀតក៏បានដែរចុចកន្លែង scale ហើយយើងទៅឡើងអញ្ចឹងកម្ពស់នេះគឺមួយហ៊ុន 10 mm ឬក៏បងប្អូនចង់ធ្វើអក្សររៀងក្រាស់ដាក់ 20 mm មកហើយយើងអាចនេះ unlock អានេះមួយយើងថយតិចសិនយើងដោះ text នេះយើងឡើងទៅកម្ពស់ទេអញ្ចឹងកម្ពស់គឺឡើងទៅកាន់កម្ពស់20 mm enter នេះកម្ពស់ខ្ពស់ជាងមុនសម្រាប់ពណ៌នៅក្នុងនេះវាទៅតាមប្រភេទជ័រកន្លែងខាងនេះអញ្ចឹងខ្ញុំដាក់ពណ៌ទឹកក្រូចចេះយើងងាយស្រួលមើលមួយយ៉ាងបន្តមកទៀតយើងធ្វើការសារ៉េអញ្ចឹងនៅក្នុងនេះបងប្អូនធ្វើការសារ៉េទី1គឺបើសិនជាយើងប្រើក្បាល 0.4 direct ចេះគឺវាអាចនឹងមានលក្ខណៈថា print ទៅ U ប៉ុន្តែបងប្អូនអាចប្រើក្បាលយើងដូរ nozzle វាមកឈុតមកដាក់ 0.8 បន្តមកទៀតបងប្អូន select អាកន្លែងនេះអញ្ចឹងវាមាន 0.8 វាមាន layer របស់វាអញ្ចឹងនៅក្នុងនេះកម្មវិធីពេលខ្លះវាអត់ដូចគ្នាទេអា setting នេះជួនកាលបងប្អូនមានដល់50ជាងមានអីចឹងទៅអញ្ចឹងវាតាម version របស់កម្មវិធីដែលសារខ្ញុំអត់ទាន់ update ថ្មីអញ្ចឹងនៅក្នុងនេះខ្ញុំមានត្រឹមតែ 0.4 យើង select អាខ្ពស់ជាងគេតែ layer high នេះយើងអាចកំណត់នៅត្រង់នេះបាននេះ layer high អញ្ចឹង layer high នេះគឺយើងអាចកែបានបើសិនជាយើងចង់ឲ្យវាខ្ពស់ជាងនឹងអីហ្នឹងតែយើងអាចយក default សិនទៅតមកទៀតចូល setting ទី2អញ្ចឹង well នៃទំហំអក្សរខាងក្រៅនេះកម្រាស់វាយើងចង់បាននឹង2តមកទៀតបងប្អូនបិទកន្លែង setting top shield layer យក0ខាងលើគឺអត់មាន bottom តែ bottom បើយើងចង់ឲ្យមានយើងដាក់មកអាច1 2 3ចឹងទៅឥឡូវបើអត់មាន enter តមកទៀតកន្លែង infill នេះយើងមិនបាច់ធ្វើការក៏បានដែរដោយសារតែវាចេញអត់មានសាច់ខាងក្នុងទេហើយយើងធ្វើការ slide តែម្ដងនេះអញ្ចឹងនៅក្នុងនេះដោយសារយើងជាប់ 15% យើងកែតិចមកដាក់0ដែរអត់មានយកចង់ឲ្យមានផ្ទៃក្នុងនេះអញ្ចឹងយើងបានអក្សរចំហតាំងពីលើទៅដល់ក្រោមអញ្ចឹងប៉ុណ្ណេះបងប្អូនអាចយកធ្វើជើងអក្សរបានហើយអញ្ចឹងចំណុចមួយនេះគឺល្អមែនតើអាច share ទៅកាន់អ្នកដែលគាត់ចង់ដឹងឬក៏ share វីដេអូនេះទុកអញ្ចឹងចុច print បើសិនបងប្អូនមានម៉ាស៊ីនអាចទិញបាននៅ process នេះវិញអរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះដល់ចប់បាយបាយ